ឈ្មោះក៏ល្បីទឹកចិត្តក៏ល្អវណ្ដាផ្ដល់ជំនួយដល់ក្មេងស្រីម្នាក់ដែលម្ដាយស្លាប់ចោលពេលដើរទៅទិញថ្នាំជាមួយនឹងហេតុការណ៍ដ៏គួរឲ្យអាណិតអាសូរមួយបានកើតឡើងចំពោះក្មេងស្រីម្នាក់ដែលត្រូវបានម្ដាយស្លាប់ចោលព្រោះតែមានជំងឺប្រចាំកាយនិងមិនមានលទ្ធភាពព្យាបាលបន្ទាប់ពីម្ដាយបានប្រើឲ្យទៅទិញថ្នាំហើយអ្វីដែលគួរឲ្យអាណិតថែមទៀតនោះនាងមិនមានលទ្ធភាពយកសពម្ដាយទៅបូជានោះទេយ៉ាងណាមិញក្រោយពីបានឃើញបែបនេះក៏មានបងប្អូនប្រជាពលរដ្ឋផ្ញើក្តីអាណិតអាសូរក៏ដូចជាបានផ្ដល់ជំនួយជាប្រាក់ដើម្បីជួយដល់នាងទៅតាមលទ្ធភាពរបស់ពួកគេក្នុងនោះដែរបើក្រឡេកមកមើលតារាចម្រៀងរ៉េមលោកវណ្ដាក៏បានបង្ហាញពីទឹកចិត្តឧបត្ថម្ភប្រាក់តខ្លួនដើម្បីជួយទៅដល់ក្មេងស្រីតូចរូបនេះទៀតផងក្រោយពីបានឃើញបែបនេះហើយแฟนជាច្រើនពិតជាមានក្តីរំភើបរីករាយចំពោះទឹកចិត្តរបស់លោកវណ្ដាដែលបានបង្ហាញក្តីអាណិតនិងបានជួយទៅដល់ក្មេងស្រីតូចម្នាក់ដែលកំពុងតែជួបទុក្ខលំបាកផងដែរចាមិនអោបដៃមើលនោះទេលោកវណ្ដាបានឧបត្ថម្ភជាថវិកាដើម្បីជួយដល់ប្អូនស្រីដែលម្ដាយស្លាប់ចោលកាលពីយប់មិញឈ្មោះក៏ល្បីទឹកចិត្តក៏ល្អស័ក្តិសមជា idol ក្នុងដួងចិត្តប្រិមិត្តទាំងអស់គ្នាអរគុណច្រើនប្រិមិត្តទាំងអស់គ្នាតេតងនឹងពរមីនីដែលក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា